បាទសូមអរគុណជម្រាបសួរប្រិយមិត្តទូទាំងអ្នកជួនណែកំពុងតាមដានការផ្សាយផ្ទាល់របស់ Post View បាទបាទប្រិយមិត្តដែលចកនេះណាចរាចរណ៍រថយន្តម៉ាក Highlander មួយគ្រឿងបាទបុកក្បាលនេះពូចៃត្រង់ផ្លូវដែលនៅតាមរយផ្លូវបៃសេតុងតែនឹងផ្លូវ193ដែលស្ថិតក្នុងសង្កាត់បាទរួមវាយត្រូវ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 បាទខាងខាងមុនរីពេញបាទដែលចក្រនៃគណៈចរាចរណ៍រជនមក Highlander មកវិញបាទបុកក្បាលនេះគឺចៃត្រង់ផ្លូវបដាយរងការខូចខាតតាមនាមហីបើតាមប្រពုមានទាំងពីរឈ្មោះនឹងមានពីរតារាម៉ៃមួយញ៉ែមបងនិយាយញ៉ែមណាញ៉ែមបើមានតារាលើផងមានម៉ៃណាគេអូមានមានប្រពုលើដាំពីផងនេះគាត់ពំហ្នឹងអត់ទៅពូពំមិនស្គាល់ទៅស្អីបាទអត់ដឹងឡានណាគេរមិតតែបើតាមការបញ្ជាក់ពីបងម៉ូតូដូបដែរក៏បានឃើញអត់កາງគាត់ថាបាទបងញ៉ែមគុណឯឡានរបស់គាត់ព្រមទៅបុកក្បាលនេះពូចៃគុំផ្លូវហើយយើអត់ទាន់ហ៊ានសន្តាននេះព្រមទៅមកឃើញថារថយន្តអត់ឃើញអ្នកបើកបေါ်ផងបាទអត់ដឹងថាណាគេទេព្រមហើយអញ្ចឹងយើងអត់អាចសន្តានបានទេបាទដូច្នេះហើយយើងក្រុមឡាយកណ្ដីគណៈចរាចរណ៍ទៅបាទនេះព្រមបាទចណ្ដីគណៈចរាចរណ៍រថយន្តមក Highlander បាទពណ៌ទឹកមាសមួយគ្រឿងបាទបុកក្បាលនេះពូចៃក្រុងផ្លូវប្រិមិត្តបដាឲ្យរងការខូចខាតយ៉ាងដំណំដែលហេតុការណ៍ហ្នឹងគឺកើតឡើងនៅតាមបដោយផ្លូវម៉ៅសេតុងកាយក្នុងផ្លូវលេខ193ដែលស្ថិតក្នុងសង្កាត់ទួលស្វាយព្រៃខណ្ឌចំកាមនវាភ្នំពេញបដាឲ្យរងការខូចខាតខ្លាំងមែនទេអីគេមកតុងកាយក្នុងផ្លូវមិនស្គាល់អានមិនច្បាស់លីសោថ្ងៃនេះគុំបាទនៅក្នុងឡានគាត់មានរំភ្លេបាទមានទាំងមានទាំងពីអាវបាទមានទាំងពីក្រាស់សម្រាប់តបតែងខ្លួនរបស់គាត់មករំភ្លេបាទនៅក្នុងនោះបាទបាទលេខគាត់លើលេខមកលេខព្រិមិតស្លាកលេខរជនរបស់គាត់ហ្នឹងគឺភ្នំពេញ 2AK53 និង 21 បាទភ្នំពេញ 2AK53 21ព្រិមិតបាទសូមបញ្ជាក់ពីស្លាកលេខបាទជន Highlander បាទគាត់ក្នុងបាត់ហ្នឹងបាត់ហ្នឹង 2AK53 21បាទឥឡូវយើងទៅមើលការកូនខាតម៉េចបាទមកដល់នេះគឺជាស្លាកលេខរបស់គាត់បាទដល់ភ្នំពេញ PAK5321បាទយើងដឹងថាជនរបស់ណាគេទេបាទគាត់ដល់ឃើញនៅក្នុងឡានគាត់មានអាវដូចជាអាវតារាព្រមិតមកតែយើងអត់ដឹងថាគាត់គឺជាអ្នកណាទេបាទពីព្រោះអីយើងអត់ឃើញនៅកន្លែងកើតហេតុបាទជាដូច្នេះក៏យើងអត់ហ៊ានសន្និដ្ឋានបានដែរបាទហើយរថយន្តក្នុងរថយន្តនេះគឺទូពងសុវត្ថិភាពទាំងអស់តែម្ដងព្រមិតបាទ
ាទប្រិមត្តនិរជននៃនេះគឺជាកណីគុណចរាចរបាទហើយយើងសូថាអរជនរបស់តារាសម្ដែងផងបាទតែម៉ាក់ Highlander ដែលពាក់សក់លេខភ្នំពេញ2AK5321បាទបាទតាមមកដោយផ្លូវម៉ៃសីតុងបាទទីដៅពីកាតពីកាតមកលិចក្នុងលបឿនលឿនលុះមកដល់ចំណុចកានហេតុកុមារបុកក្បាលនេះពុះចែកជ្រុងផ្លូវយ៉ាងពេញកំហឹងតែម្ដងព្រមបណ្ដាលឲ្យតិចផ្នែកខាងមុខហ្នឹងស្ទើរតែទាំងស្រុងទៅហើយរីឯក្បាលនេះពុះចែកជ្រុងផ្លូវរងការខូចខាតចំនួន1កង់ហើយនឹងជ្រុងផ្លូវ1កង់ទៀតព្រមដូចថ្ងៃគឺ2កង់បាទនៅកន្លែងកានហេតុនេះពណ៌តែម្ដងព្រមបាទដែរហេតុការណ៍នេះពណ៌គឺការឡើងតាមមកដោយផ្លូវម៉ៃសេតុងកាយនឹងផ្លូវលេខ193ដែលស្ថិតក្នុងសង្កាត់ទួលស្វាយព្រៃទី1ខណ្ឌចំការមូនរាជធានីភ្នំពេញតែចការនៃរថជនហ្នឹងបបដោយបរិសម្នាក់បាទគឺបានបុកក្បាលនេះគឺចែកទុំផ្លូវយ៉ាងពេញមិនផងតែម្ដងព្រមិតបាទបងបាទនេះព្រមិតបាទភ្នំពេញ PAK5321បាទយើងអត់ទាន់ដឹងដល់តារាសម្ដែងមួយណាទេវិមិត្តយើងគ្រាន់តែឃើញមានអាវរបៀបថាអាវក្រៅរបស់តារាអញ្ចឹងវិមិត្តបាទបាទគឺមាន2មានទាំងព្រះមាននឹងបាទអីមកកាផ្លែរបស់គាត់វិមិត្តបោមានអីបាទបាទលឺអ្នកម៉ូតូដុតថាគាត់គឺជាតារាសម្ដែងវិមិត្តបាទថាអត់ទាន់ដឹងថាមួយណាគេទេបាទទូពងសុខភាពទាំងពីរតែម្ដងព្រមិតបាទអាចខ្មៅកលងនេះបាទយើងឮសូថាអញ្ចឹងដែរវាតែយើអត់ហ៊ាននិយាយទេបាទអឺដោយសារតែខាងបងភិកីខាងម៉ូតូឌុបបាទខាងបងម៉ូតូឌុបគាត់បានបញ្ជាក់ប្រាប់មកក្រុមការងារយើងដោយតែគាត់អត់ហ៊ានចេញមុខទេគាត់បានបញ្ជាក់ប្រាប់ថាដែលជាករណីបាទគ្រោះថ្នាក់ចរាចរណ៍រថយន្តម៉ាក Highlander មកគ្រឿងបាទគឺបើកបរដោយបរិសម្នាក់គាត់អះអាងថាគាត់ឃើញច្បាស់បាទឃើញបងញ៉ែមសកុនចេញពីរថយន្តមកប្រិមិត្តបាទហើយក៏ហត់គេខ្លួនបាត់ស្មោទៅជីតោដុតជីខាង3ហត់គេខ្លួនបាត់ស្មោទៅប្រិមិត្តបាទហើយ
បាទដូចបងញ៉ែមប្រគុណនិមិត្តបាទរជនរបស់គាត់បាទហើយយើងអត់តន់គាត់ហ៊ានសន្តានថារជនរបស់គាត់ដែរនិមិត្តព្រោះអីយើងឃើញគាត់នៅកន្លែងកើតហេតុតែយើងបានតែការបញ្ជាក់ពីបាទខាងពីគីដែលឃើញហេតុការណ៍គឺបងម៉ូតូដុបម្នាក់មិញតែគាត់បានបញ្ជាក់មកបាទតែហេតុការណ៍នេះគឺកើតឡើងនៅតាមបណ្ដោយផ្លូវបានតាមបណ្ដោយផ្លូវម៉ៅសេតុងកែងនឹងផ្លូវ193ដែលស្ថិតក្នុងសង្កាត់ទួលស្វាយព្រៃទី1ខណ្ឌចំការមូនរាជធានីភ្នំពេញបាទដែលជាកណ្ដាលឯកទូនអចរាចររថយន្តមុខក្បាលអ្នកគូចៃក្នុងផ្លូវបណ្ដាយរងការខូចខាតបាទគុណប្រិមិត្តដែលបានចូលរួមទស្សនាការផ្សាយតរបស់អ្នកវិសាព័ត៌មាន Fox News បាទរាល់ព័ត៌មានអត់យើងនឹងអាប់ដេតជូនបន្តទៀតទៅលើ page និង website របស់ Fox News ផងដែរហើយចុងក្រោយយើងសូមអរគុណដល់ដៃគូសហការឧបត្ថម្ភផ្នែកមុខដល់ Fox News បាទគឺក្រុមហ៊ុន Speed Pay Veloy បាទ Veloy វេលឿនទូទាំង25ខេត្តក្រុងតែម្ដងអរគុណប្រិមិត្តព័ត៌មានរបស់ខ្ញុំបាទលីដែនសូមបិទបញ្ចប់ការ live ត្រឹមនឹងសូមអរគុណសូមជម្រាបលា